បាទសួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំបាទ Mr. M ហួរនៅលើ page VTip Text ចឹងថ្ងៃនេះខ្ញុំមាន tip ខ្លីៗតាក់ទងជាមួយនឹងការចែករំលែកអ្នកទាំងអស់គ្នាចឹងដើម្បីចូលទៅកាន់ tip ខ្លីៗនោះបាទយើងមកជួបម្ចាស់កម្មវិធីសិនអញ្ចឹងថ្ងៃនេះគឺម្ចាស់ឧបត្ថម្ភកម្មវិធីដោយ V-Store Center V-Store Center គឺជាហាងលក់កុំព្យូទ័រមួយដែលលក់នៅប្រភេទកុំព្យូទ័រគ្រប់ប្រភេទហើយស្ថិតនៅតាមបណ្ដោយផ្លូវ271ក្បែរផ្សារហេលីបើអ្នកទាំងអស់គ្នាចង់រក V-Store Center អ្នកទាំងអស់គ្នាអាចចុចមើល map នៅខាងលើដែលខ្ញុំបានបង្ហាញនៅក្នុងវីដេអូនេះអញ្ចឹងថ្ងៃនេះខ្ញុំចង់ចែករំលែកអ្នកទាំងអស់គ្នាមួយគឺតាក់ទងជាមួយនឹងមុនទិញកុំព្យូទ័រអ្នកទាំងអស់គ្នាជាដំបូងត្រូវគិតលើអ្វីអញ្ចឹងនៅក្នុង tip មួយនេះមុននឹងទិញកុំព្យូទ័រយើងត្រូវគិតទៅលើអ្វីហ្នឹងគឺខ្ញុំបែងចែកជា5ចំណុចធំៗអញ្ចឹងថ្ងៃនេះខ្ញុំលើកមួយចំណុចយកមកនិយាយអញ្ចឹងចំណុចដែលខ្ញុំយកមកនិយាយថ្ងៃនេះគឺតាក់ទងជាមួយនឹងតម្រូវការអញ្ចឹងមានសំណួរ4ដែលយើងត្រូវសួរខ្លួនឯងសំណួរទី1សួរខ្លួនឯងថាតើយើងទិញកុំព្យូទ័រយកទៅធ្វើអីបាទឧទាហរណ៍យើងយកទៅធ្វើការឬក៏យើងយកទៅរៀនសំណួរទី2ដែលយើងត្រូវសួរនោះគឺយើងត្រូវប្រើទៅលើខាងអីឧទាហរណ៍បើសិនជាខ្ញុំរៀនខាង IT បាទបើខ្ញុំធ្វើការខាងផ្នែកវិស្វករ Civil ឬក៏ Architect ចឹងសំណួរទី3ចឹងយើងដឹងហើយថាយើងយកទៅប្រើខាងអីរៀនខាងអីឬក៏ធ្វើការខាងអីចឹងសំណួរទី3ប្រកាសថាយើងយកវាទៅប្រើនៅក្នុងកម្មវិធីអ្វីចឹងឧទាហរណ៍ IT យើងរៀនឆ្នាំទី1យើងប្រើ C++ បាទឬក៏ប្រើនៅលើកម្មវិធីអីផ្សេងៗដែលយើងតាក់ទងជាមួយនឹងការរៀនរបស់យើងសំណួរទី4ចង់បានវាយកតាមខ្លួនឬក៏ចង់បានវាដាក់មួយកន្លែងអញ្ចឹងសម្រាប់កុំព្យូទ័រមួយដែលខ្ញុំបញ្ជាក់មិញហ្នឹងគឺវាមានបែងចែកជា2មួយគឺ laptop មួយទៀតគឺ PC build ឬក៏យើងអាចនិយាយបានថា system desktop ហ្នឹងអញ្ចឹងសម្រាប់អ្នករៀនឧទាហរណ៍ណាគឺយើងត្រូវការកុំព្យូទ័រយកទៅរៀនអញ្ចឹងការជ្រើសរើសគឺជ្រើសរើស laptop តែសម្រាប់អ្នកធ្វើការវិញគាត់ធ្វើការមួយថ្ងៃ8ម៉ោងគាត់ដាក់នៅ office អញ្ចឹងគាត់ត្រូវដាក់នៅមួយកន្លែងអញ្ចឹងគឺត្រូវការ desktop ឬក៏អាចនិយាយបានថា system អីហ្នឹងអញ្ចឹងថ្ងៃនេះគឺមានតែប៉ុណ្ណឹងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានហើយបើសិនជាមានចម្ងល់តាក់ទងជាមួយកុំព្យូទ័រអ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមកុំភ្លេច follow page ឬក៏ channel VTip Tech ផងដើម្បីទទួលបាននូវចំណេះដឹងនិង tip ខ្លីៗជារៀងរាល់សប្តាហ៍អរគុណអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំបាទ Mr. M ហួរនៅវីដេអូក្រោយ